សូមជូនកម្មវិធីសំឡេងបរិស័ទកម្មវិធីនេះសម្ដែងដោយភិក្ខុឧត្តរបញ្ញោជាមសុជាតិគង់នៅកុដិលេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញដែលមានផ្សាយជូនចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យវេលាម៉ោង10ដល់ម៉ោង11ថ្ងៃត្រង់ជារៀងរាល់ថ្ងៃកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណង1ដើម្បីរួមចំណែកអភិវឌ្ឍសង្គមជាតិជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជា2ផ្សព្វផ្សាយពីតួនាទីព្រះពុទ្ធសាសនាក្នុងសង្គមខ្មែរ3លើកទឹកចិត្តយុវជននិងបរិស័ទក្នុងការចូលរួមចែករំលែកចំណេះដឹង4កសាងសុភមង្គលតាមមាគាព្រះពុទ្ធសាសនាអាស្រ័យដូចបានទូលប្រគេននិងជម្រាបជូនខាងលើសូមអារាធនានិមន្តនិងអញ្ជើញតាមដានព្រះសណ្ដាប់និងស្ដាប់ដូចតទៅនមោតស្សៈសិគរតោសិហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈសិគរតោអរិហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈសិគរតោអរិហតោសម្មាសម្ពុទ្ធស្សៈហត្ថាលើសំណងគុំចាំចំពោះតបានព្រះសម្ពុទ្ធគុណបានប្រសារងផលត្រង់គុណបរិសុទ្ធលើលោកាបងគុំព្រះធម៌ទៀតជាពីដែលក្រុមនេះសង្ឃាយាក្រុមប្រាសតែងហើយទេសនាទូត្រង់កាលណាសោស័កបងគុំព្រះសង្ឃទៀតជាបីតាមព្រះចិនត្រីលោកប្រតិបត្តិញោមជាកលិះអរជ័យបាទនេះជ័យយកចាសំដានសូមចម្រើនដល់មានជុំបុព្វេសាទាំងអស់ដែលជាចន្ទដើមទៀនប្រធានតាមបងក៏ដូចជាបុព្វេសាជាញាតិកិត្តិយសទាំងអស់ដែលបាននិយាយក្នុងពីទីចិត្តទីឆ្ងាយចូលរួមប្រជុំគ្នាដល់ក្នុងពិធីបាញ់ពង្រឹងខ្លួនទាំងទីឆ្ងាយបន្តជួយមានអនុបាលទៅការលេណាដែលបានទទួលមរណភាពកាលទីថ្ងៃចន្ទទី17ខែកុម្ភៈឆ្នាំ2016ទី2019ម៉ោង1:30នាទីយប់ម៉ោងប្រជុំវិទ្យុ55ឆ្នាំកម្មវិធីបង្រំប្រកបតែនៅថ្ងៃសៅរ៍22កុម្ភៈ2019ត្រូវថ្ងៃ8កើតខែមីនាឆ្នាំផ្សាយបញ្ញស័កពុរសករាជ2557នាទីនិងគុណប្រសពចម្រើនព្រះបរិត្តចប់សំគ្រប់លោកតាសំដែងព័ត៌មានស្ដីដើមថ្ងៃអាទិត្យ23ត្រូវថ្ងៃ900ខែមេខែឆ្នាំដដែលក៏មានពិធីរំបាតបង្គោលវិញនៅទីវត្ថុប្រគេនដល់ព្រះសង្ឃក្នុងនោះអ្នកដើមបុណ្យមានលោកលឹមសុផុនត្រូវជាស្វាមីអ្នកស្រីលឹមសុជាស្វាមីក្រុមទាំងបងអ្នកស្រីលឹមសុមុំនិងស្វាមីក្រុមទាំងបងអ្នកស្រីលឹមសុលីនិងស្វាមីក្រុមទាំងបងអ្នកស្រីលឹមមករាស្វាមីក្រុមទាំងបងនិងលោកលឹមបញ្ញាដែលពុទ្ធបរិស័ទដោយបាននារីនិងផលើនេះសុទ្ធសឹងតែជាកូនប្រុសកូនស្រីចៃប្រុសចៃស្រីរបស់លោកយាយបាទឯកាលុយណាដែល
បានទទួលមរណភាពអរយកាល6ថ្ងៃជាងចូល7ថ្ងៃថ្មីស្អែកនេះព្រោះកម្មនេះដែរអាត្មាក៏សូមឱកាសអំពីសំណាក់ញាតិញោមទាំងអស់ដើម្បីបាននៅសម្ដែងផ្លែនៅបន្ទរទេសនាខ្លះខ្លះចែកជូនជាខោបន្ទាប៉ុន្តែនៅសម្ដែងទៅសូមខន្តីអធិស្រ័យអត់ទោសដល់ស្មាសម័យដែលព្រះដំណៀនពុទ្ធប្រងត្រង់គង់ធរមាននៅឡើយមុននឹងត្រង់សម្ដែងបន្ទរទេសនាត្រង់បានឆ្វេងជើញនៅឧបនិស្ស័យរបស់សត្វមានន័យថាអង្គបានស្គាល់អំពីអធិស្រ័យរបស់មនុស្សនឹងថាតើមនុស្សនឹងចង់ស្ដាប់អីឬក៏ចង់បានអីនឹងទើបអង្គត្រង់សំដែងបន្តនឹងត្រូវរំរើតាមចិត្តតែម្ដងតម្លៃសម្រាប់ស្មាននឹងចាំនឹងវិបិចភ្លេចនឹងវិក្រើនម្ល៉េះហើយក៏តែមានការភ្លេចភ្លេចដោយប្រការណាមួយជាក្នុងខាងសូមសម្រាប់ទៅបើសិនជារូបរាងកាយយើងនៅអង្គុយស្ដាប់ប៉ុន្តែចិត្តអត់នៅនឹងក៏អត់បានជាប្រយោជន៍ពីខ្លឹមសារអីដែរប្រៀបដូចជាអូនសិស្សដែលមានត្រឹមតែរូបរាងកាយអង្គុយនៅក្នុងថ្នាក់ប៉ុន្តែអត់មានបានស្ដាប់គ្រូពន្យល់អានឹងការស្ដាប់នឹងក៏ឬក៏ថាការរៀននឹងក៏អត់បានជាប្រយោជន៍អីដែរយើងតែកណ្ណាយើងមានតែរូបរាងកាយនៃនឹងហើយចិត្តយើងកន្លែងតែងាកឆ្វេងងាកស្ដាំឬក៏ល្ងល់ណែល្ងល់នោះទៅវាការស្ដាប់នឹងក៏បាត់បង់នៅប្រយោជន៍ចិត្តដែរញោមយើងព្យាយាមស្ដាប់ឲ្យបានច្រើនដើម្បីបាននៅបញ្ញាបញ្ញាគឺជាប្រតិបំភ្លឺនៃការពិតក្នុងជីវិតជីវិតនេះគឺជាសច្ចធម៌ដែលយើងត្រូវយល់ប្រទះសភាពឬក៏ធម្មជាតិរបស់មនុស្សយើងកើតឡើងមកមានរបស់3មកជាមួយញោមដែលមានរបស់តែ3មកជាមួយឲ្យតែមានជាតិមានកំណើតនឹងពិតប្រាកដត្រូវតែមានខ3មកជាមួយនៅទី1អ្វីដែលយើងជួបប្រទះតាំងពីកំណើតកើតមកជាមនុស្សនេះគឺយើងតែជួបការចាស់ជរាចាស់ជរាគឺជាមរតករបស់មនុស្សញាតិញោមជាមរតករបស់មនុស្សវាក្រំតែថាមុនហើយនឹងក្រោយអ្នកដែលកើតមុនក៏ចាស់មុនអ្នកដែលកើតក្រោយក៏ចាស់តាមក្រោយទៀតទៅនឹងគឺជាច្បាប់ធម្មជាតិយើងអត់អាចរត់រួចអត់អាចគេចផុតបានទេបើទោះបីជាសម័យវិទ្យាសាស្ត្រមានលក្ខណៈទំនើបកម្មយ៉ាងណាក៏ដោយមានការកែច្នៃកែសម្ផស្សលៀបលំយ៉ាងណាក៏នៅតែចាស់ជារៀងដូចជានេះដែរវាអត់មានកលែងណាមួយដែលគេចផុតរត់រួចនឹងអត់មានទេញាតិញោមចាស់ជារៀងពីមុននៅក្មេងពីណាដែលមិនស្រឡាញ់សក់រលើករលោងស្បែកក៏រលោងថ្មីនឹងក៏ស្មើដំណើរក៏សុលវតល្មនចឹងទៅមនុស្សយើងគឺជាគួរការគឺស្រឡាញ់រូបរាងកាយចឹងតែព្រះអង្គទ្រង់ត្រាស់សម្ដែងថាណភិអត្តសម្ណាំងបេម៉ង់អត់មានការស្រឡាញ់អ្វីក្រៅជាងស្រឡាញ់ខ្លួនឯងនោះឡើយមនុស្សយើងកើតមកគឺស្រឡាញ់ខ្លួនណាស់ញាតិញោមរូបរាងកាយគឺស្រឡាញ់យកតែមែនតើណាហ៊ានធ្វើអំពើសប្បាយប្រការដោយសារតែដើម្បីរូបនឹងវាល្អបើមិនជាដើរទៅគេរសាទាំងរៀងក៏ស្អាតឬក៏ថាមុខនឹងគួរឲ្យរូបរាងរាក់ទាក់ឬថាមាននៅទៀនកូនគេក៏ស្អាតម្លេះ
លើតែគេដែលសើមប៉ុណ្ណឹងក៏សប្បាយចិត្តដែរអញ្ចឹងដោយសារតែយើងឆ្លាញ់នៅរូបរាងកាយរបស់យើងហ្នឹងប៉ុន្តែការដែលស្អាតការដែលរលើករលោងហ្នឹងបានប្រមាណភ្លីខ្លួនតែបន្តិចជ្រៀងជ្រួញក៏វាមកដល់ដូចជាអាត្មាឬក៏ញាតិញោមអញ្ចឹងពីមុននៅក្បែររំលេឥឡូវក៏មានការវិវត្តប្រែប្រួលលោកដល់ទៅមើលអីមិនឃើញទាំងបីមីនេះគាត់ទៅមានទៅស្អីវាជាច្បាប់នៃធម្មជាតិដាក់តាក់តែងមកឲ្យយើងអញ្ចឹងតាក់តែងយើងឲ្យគូប្រទេសនៅរឿងហ្នឹងរឿងចាស់ឬជារឿងក្រំត្រៀនហ្នឹងយើងគិតមិនផុតទេបែនតាតរដាក់ហែពីហែកញ្ចក់ទៀតបាត់មើលឃើញអាហ្នឹងមកវាអីគឺជាច្បាប់នៃធម្មជាតិទាំងឯងខ្ញុំទោះយើងឆ្លៃប៉ុណ្ណាក៏មិនអាចកែប្រែរបស់នឹងបានដែរមួយទៀតជារឿងជាទីចុងក្រោយគឺមរណៈនឹងហើយរឿងឈឺញាតិញោមមុនដល់មរណៈវាតែងតែមានជំងឺរឿងជំងឺនឹងគ្មានបុគ្គលណាម្នាក់ដែលថាអត់ទេឈឺទេវាគ្រាន់តែថាឈឺនឹងមានលក្ខណៈផ្សេងផ្សេងគ្នាអ្នកខ្លះឈឺផ្នែកអ្នកខ្លះឈឺខ្មែងអ្នកខ្លះឈឺទីកែអ្នកខ្លះឈឺយើងកុំអ្នកខ្លះឈឺទីគេអ្នកខ្លះក៏ឈឺកកយកកកអញ្ចឹងទៅអ្នកខ្លះកើតរោគអីជំងឺផ្សេងផ្សេងចឹងទៅវាជាលក្ខណៈនៃច្បាប់ធម្មជាតិតម្រូវឲ្យតែមានរូបហ្នឹងគឺមានរោគហើយញាតិញោមមានរោគអត់ស្រាក់សបាយបើមិនជាគ្មានរោគរាងកាយបានវាអត់មានរោគដែរហើយរោគហ្នឹងវាមានលក្ខណៈផ្សេងផ្សេងនេះញាតិញោមណាអ្នកខ្លះក៏មានជំងឺទឹកនោមផ្អែមឬក៏ជំងឺទឹកនោមប្រៃឬក៏ជំងឺសួតបេះដូងអីផ្សេងផ្សេងគ្នាចឹងទៅហើយសួរថារោគទាំងអស់ហ្នឹងមាននរណាម្នាក់ចង់កើតឬក៏មានញាតិញោមណាមួយចង់កើតចម្លើយអត់មានទេគ្មានបុគ្គលណាម្នាក់ដែលចង់កើតរោគទាំងអស់ហ្នឹងទេប៉ុន្តែដោយសារអីបានវាកើតវាពាក់ព័ន្ធទៅនឹងក្បួនអនាម័យផងវាពាក់ព័ន្ធទៅនឹងរូបរាងកាយរបស់យើងនឹងផងឲ្យតែមានរូបប្រកបជាមានរូបជាមិនថាមិនថាមនុស្សមិនថាសត្វមិនថារុក្ខជាតិញាតិញោមមនុស្សកើតមកឲ្យតែមានរូបគឺមានរូបដូចគ្នាគ្រាន់តែថាប្រភេទនៃជំងឺផ្សេងៗគ្នាឯសត្វក៏មានជំងឺរបស់សត្វដែរញាតិញោមបីឬបាក់សៃអីមកដំណងហើយដើមឈើក៏មាននៅរូបរបស់ដើមឈើនឹងដែរវាមានរូបដើមឈើអញ្ចឹងបានមានខាងផ្នែកសុខាភិបាលតេតេគេបង្កើតទៅជាអង្គការអេតេតេដោយសារតែដើម្បីកាត់បន្ថយឬព្យាបាលនៅរោគនឹងក៏ប៉ុន្តែជាច្បាប់ធម្មជាតិរោគនឹងពេលខ្លះយើងមើលមិនទៀងទេរោគទី1ដែលមើលមិនទៀងគ្មានអ្នកប្រាជ្ញគ្មានអ្នកវិទ្យាសាស្ត្រឯណាមួយមើលទៀងគឺរោគចុងក្រោយរោគសេចក្តីស្លាប់ញាតិញោមរោគសេចក្តីស្លាប់នេះរោគសេចក្តីស្លាប់នឹងគ្មាននរណាម្នាក់គេផុតទេមរណៈជាធម៌ចុងក្រោយនឹងគឺជាមរតករបស់មនុស្សមិនថាយើងមិនថាគេមិនថាក្មេងមិនថាចាស់គុំតែស្លាប់ដូចតែគ្នាវាគ្រាន់តែថាស្លាប់មុនឬក៏ក្រោយប៉ុណ្ណឹងរឿងដែលសំខាន់គឺយើងទទួលស្គាល់ដោយច្បាប់ធម្មជាតិបិទប្រកបប៉ុណ្ណឹងអីមរណៈនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងទេថាអ្នកអន្តលឹកទេអ្នកសមត្ថម័យទេអ្នកបពតាណាំងមានន័យថាមនុស្សយើងបើទុបបីជារត់ទៅជ្រកនៅតាមចន្លោះឬក៏ញុំនៃភ្នំធ្វើជារឿងការពាររៀបរៀងនៅអាយុជីវិតឬក៏ទៅនៅកណ្ដាលសាគរមហាសមុទ្រដើម្បីការពារជីវិតក៏នៅតែការពារមិនផុតដែរ
ឲ្យតែដល់ថ្ងៃស្ដេចមច្ចរិទ្ធនឹងមកយកជីវិតរបស់យើងជាមិនខានគ្មាននរណាម្នាក់គេចផុតរត់រួចនៅឡើយរឿងសេចក្តីស្លាប់នេះញាតិញោមទោះបីជាគេខិតខំប្រឹងប្រែងរកវិធីសាស្ត្រកាត់បេះដូងដូរបេះដូងដូរសួតដូរម៉ាក់ដូរស្មើអ្នកវិទ្យាសាស្ត្រធំធេងយ៉ាងណាក៏ដោយចុងបំផុតអ្នកដែលកាត់អ្នកដែលដូរនឹងក៏វានៅតែស្លាប់ដូចយើងចឹងដែរញាតិញោមដុកទ័រឬក៏ពេទ្យនឹងក៏ចុងក្រោយនៅតែស្លាប់ដូចគ្នានឹងរឿងដែលសំដែងថាមនុស្សយើងការស្លាប់គឺជាមរណៈនឹងចង់បញ្ជាក់ជូនញាតិញោមថាបើមនុស្សគ្រប់រូបគង់តែស្លាប់ដូចគ្នាគង់តែអស់ទៅអាយុជីវិតដូចគ្នាអញ្ចឹងការដែលស្លាប់នឹងមានលក្ខណៈផ្សេងៗគ្នាទៀតផ្សេងយ៉ាងម៉េចពាក្យខ្មែរថាគង់ស្លាប់ដូចពស់គំរោះដោយកង្កែបស្លាប់ដោយពស់ញាតិញោមមើលស្លាប់ទៅមានអ្នកស្ដាយពស់ពស់នឹងនៅពេលដែលស្លាប់បាត់បង់ជីវិតទៅមាននរណាម្នាក់មានបនុបបានអ្នកដែលស្ដាយសត្វពស់ដែលស្លាប់នឹងយ៉ាងណាមិញមនុស្សយើងនឹងក៏អញ្ចឹងដែរការស្លាប់នឹងវាមានពីរសម្រាប់មនុស្សមួយប្រភេទស្លាប់ទៅឲ្យអ្នករដីសោកស្ដាយមនុស្សមួយប្រភេទទៀតស្លាប់ទៅគេបន់ឲ្យស្លាប់ថែមគេថាមនុស្សប្រភេទនឹងរស់នៅនាំតែគុណថែមដីញាតិញោមមើលយ៉ាងមិនថាក្នុងអំឡុងពេលនៃការរស់នៅរបស់យើងម្នាក់នឹងយើងតោងតែធ្វើនៅអំពើឯណាមួយដែលផ្ដល់នៅជាប្រយោជន៍សម្រាប់ខ្លួនយើងផងសម្រាប់ក្រុមគ្រួសារផងសម្រាប់អ្នកដទៃផងជាពិសេសគឺសម្រាប់សង្គមជាតិរបស់យើងនឹងបើសិនជាបុគ្គលណាម្នាក់គង់តែស្លាប់ដូចគ្នាហើយបានធ្វើនៅអំពើដ៏ត្រឹមត្រូវសម្រាប់សង្គមជាតិឬសម្រាប់ក្រុមគ្រួសារអ្នកនោះស្លាប់ទៅនឹងមិនសល់ទុកនូវគេឈ្មោះសម្រាប់កូនចៅជំនាន់ក្រោយចារទុកជាប្រវត្តិសាស្ត្រសត្វខ្លាស្លាប់ទៅទុកស្បែកមនុស្សឯងស្លាប់គេទុកឈ្មោះយ៉ាងណាមិញយើងក៏អញ្ចឹងដែរបើជីវិតយើងគង់តែស្លាប់ទៅដោយតែគ្នាអំពើដែលយើងត្រូវធ្វើគឺយើងធ្វើនៅរាល់អំពើណាដែលផ្ដល់នៅប្រយោជន៍ឲ្យអ្នកដទៃផងរួមទាំងក្រុមគ្រួសារហើយនឹងខ្លួនយើងផងបើអំពើណាមួយដែលធ្វើទៅបៀតបៀនដល់អ្នកដទៃធ្វើឲ្យអ្នកដទៃរងទុក្ខរងគ្រោះរងកម្មលំបាកអយ្យាវេទនារងកលៃជ្រោកគ្មានអានឹងយើងកុំធ្វើអីដែលយើងធ្វើនៅអំពើណាដែលបាននៅប្រយោជន៍សម្រាប់ក្រុមគ្រួសារសម្រាប់ប្រទេសជាតិនឹងឲ្យច្រើនអានឹងការស្លាប់របស់មនុស្សនោះប្រកាសជាមានតម្លៃជីវិតតែមួយរស់នៅលើផែនដីអាចคลายទៅជារបស់ដែលជាពេជ្រនៅលើផែនដីតែមនុស្សខ្លះមានជីវិតរស់នៅលើផែនដីคลายជាយន្តអប្រិយបំផ្លាញផែនដីវិញអាហ្នឹងផែនដីក៏ត្រូវមិនបានដែរតែតែឆាប់ស្លាប់ដូចជាទេវតាឬក៏អសុភពុទ្ធអ្នកដែលខិតខំប្រឹងប្រែងជាយាមធ្វើបាបតាមធ្វើជាតិព្រះដែលមានពភាកឬថាតាមធ្វើបាបអ្នកដទៃមានដាបិតាធ្វើបាបអ្នកដទៃនឹងឬក៏បំពេញទៅលើមានដាបិតានឹងគឺជាមនុស្សដែលរស់នៅនាំតែងន់ផែនដីផែនដីនឹងអត់ចង់ត្រើទេផែនដីនឹងបើកមាត់ទម្លាក់ទៅនឹងចោលទៅឲ្យនៅក្រោមផែនដីវិញដូចជាទេវតាអញ្ចឹងតាមធ្វើធានព្រះសម្មាសម្ពុទ្ធរហូតដល់ផែនដីនឹងត្រង់ត្រង់បកគោនឹងលែងបាន
ត្រង់ត្រលែងបានមានន័យថាមិនមានន័យថាបកគោលនឹងធ្វើអំពើក្រក់វាច្រើនខ្លាំងពេករកអ្វីមកដាក់អាបាតទើបផែនដីនឹងបើកមុខទម្លាក់ទៅយ៉ាងណាមិញកូនប្រុសស្រីក៏យ៉ាងដែរញាតិញោមកូនប្រុសស្រីយើងកើតឡើងមកមិនមែនកើតចេញពីដើមឈើទេកើតមកមានឪពុកមានម្ដាយអានឹងទៅពេលយើងដឹងគុណលោកហើយយើងប្រកាសជាខ្លាយទៅជាកូនល្អខ្លាយទៅជាអ្នកដែលសង្គមត្រូវការខ្លាយទៅជាមនុស្សម្នាក់ដែលពិភពលោកទទួលស្គាល់នៅខ្លួនយើងថាជាមនុស្សសុចរិតពិតប្រាកដហើយមេត្តាបិតាគាត់មានសារៈសំខាន់ឬថាមានគុណយ៉ាងច្រើនចំពោះកូនប្រុសស្រីញាតិញោមដែលមេត្តាបិតានឹងមានគុណយ៉ាងច្រើនលឹះលុនមិនអាចទៅយកអ្វីមកកែនីអំពីគុណរបស់លោកនឹងបានឡើយរបស់របរផ្សេងៗយើងអាចរក1 2 3 4នឹងបានលុយកាក់អីប្រហែល10000ប្រហែលលានដុល្លារក៏យើងរកបានដែរប៉ុន្តែគុណពលគឺសេចក្តីល្អរបស់មេត្តាបិតាគឺមិនអាចនឹងយកអ្វីមកថ្លឹងថ្លែងមករកបង្កប់ឲ្យស្មើបាននោះឡើយពីព្រោះអីពីព្រោះសេចក្តីល្អរបស់មេត្តាបិតាក្រំតែកូនប្រុសស្រីកើតមកភ្លាមនឹងគាត់តែងតែចិញ្ចឹមបីបាច់ថែរក្សាចិញ្ចឹមបីបាច់ថែរក្សាឲ្យកូនធំដឹងក្តីតែចេះនិយាយអីតែងតែហាមឃាត់កូនមិនឲ្យធ្វើនៅអំពើអាក្រក់ហើយដល់បាបានិវិរិតិហាមឃាត់កូនមិនឲ្យធ្វើនៅអំពើអាក្រក់សូម្បីតែពាក្យសម្ដីនឹងក៏មិនចង់ឲ្យកូននិយាយពាក្យសម្ដីណាដែលអាក្រក់ដែរឲ្យកូននិយាយពាក្យសម្ដីណាដែលល្អដែលសមរម្យហាមឃាត់កូនអញ្ចឹងបង្ហាត់បង្ហាញកូនឲ្យរៀននិយាយពាក្យណាដែលត្រឹមត្រូវអំពើវិដំចំភៈនឹងពីបំពេញបង្ករបួសស្នាមទៅលើអ្នកដទៃឬអក្រក់គ្រួសារឪពុកម្ដាយតែតែហាមឃាត់មូនមិនឲ្យធ្វើនៅអំពើទាំងអស់ហ្នឹងមួយទៀតឪពុកម្ដាយគាត់ហាមឃាត់មិនឲ្យធ្វើអំពើក្រក់ហើយគាត់ណែនាំកូនឲ្យធ្វើនៅអំពើល្អឬអំពើបន់អំពើជាកុសលក៏បានដែរឧបមាថាកូនណាកូនឯងទៅសាលាខិតខំប្រឹងប្រែងរៀនណាពាក្យប៉ុណ្ណឹងថ្លៃប៉ុណ្ណឹងតែបើយល់វិមានន័យជ្រៅនឹងហើយគឺជាបន់មួយដែលមានដាវិដាហាមផុតកូនមិនឲ្យធ្វើអំពើអាក្រក់ហើយឲ្យគាត់ធ្វើអំពើល្អគឺជំរុញកូនឲ្យខិតខំប្រឹងប្រែងរៀននឹងឯងខិតខំប្រឹងប្រែងរៀនតូតដើម្បីបាននៅចំណេះចេះដឹងខ្លាយទៅជាអ្នកខ្លាយទៅជាបុគ្គលដែលមានប្រយោជន៍សម្រាប់សង្គមជាតិសម្រាប់ប្រទេសជាតិគេត្រូវការពីព្រោះមនុស្សក្នុងសង្គមគេត្រូវការអ្នកមានចំណេះចេះដឹងពោះគេមិនត្រូវការបុគ្គលក្នុងខ្លៅនោះឡើយគេតែងតែត្រូវការមនុស្សប្រភេទណាដែលមាននៅចំណេះចេះដឹងពោះទើបមេដាបិតាតែងតែជំរុញកូនឲ្យធ្វើនៅអំពើល្អមួយទៀតតបង្សខាបន្តិញ៉ាំងកូនឲ្យខិតខំប្រឹងប្រែងសិក្សារៀនតូតទាំងផ្លូវលោកទាំងផ្លូវធម៌មានន័យថាម៉េចមានន័យថាខាងផ្លូវលោកមានគណិតទេសាសរូបសាគីមីសាសភូមិជាផែនដីរហូតដល់ភាសាអង់គ្លេសចិនកូរ៉េជប៉ុនអានឹងគឺមានដែរដែរជំរុញកូនឲ្យរៀននៅមុខវិជ្ជាទាំងអស់នឹងដើម្បីត្រត្រឹមនៅជីវភាពជីវិតរស់នៅប្រចាំថ្ងៃក្នុងនាមជាមនុស្សដល់ទៅចំណេះដឹងផ្នែកខាងធម៌វិញគឺឲ្យកូនមាននៅសីលធម៌ល្អកើតមកជាមនុស្សត្រូវតែមាននៅសីលធម៌ចេះគោរពចាស់គោរពតូនបងប្អូនលើកដៃសំពះចំពោះចាស់ពិធីចាស់ឪពុកម្ដាយឬក៏រៀនច្បង
អានឹងគឺជាចំណេះមួយផ្នែកសីលធម៌ហើយថាខាងផ្លូវធម៌នឹងក៏តបានឬក៏ស្ដាប់ធម៌ទេសនាផ្សេងផ្សេងនឹងក៏មេត្តាបដាតែងតែជំរុញកូនឲ្យរៀននៅចំណេះដឹងនឹងទាំងអស់ដែរដល់ទៅពេលទូនាទីមួយទៀតមេត្តាបដាតែងតែរំពៃហ្នឹងរំពៃតាំងពីកូននៅក្មេងនឹងក៏ជំរុញឬក៏ថាតែងតែសម្លឹងបើបុរាណតែងតែលើកដាក់កូនចៅឲ្យមានក្រុមគ្រួសារស្វាមីភរិយាតើនឹងថាក្រុមគ្រួសារនឹងមានពូជមានដំបូលល្អសមរម្យកូនប្រុសស្រីតម្លៃគ្នាហើយទើបគាត់សំគមឲ្យអ្នកទាំងពីរខ្លាយទៅជាស្វាមីភរិយានឹងគ្នាបំណងដែលឲ្យកូនមានស្វាមីភរិយានឹងគឺដើម្បីឲ្យកូនបាននៅសុភមង្គលពិតប្រាកដបំណងគឺឲ្យកូនបាននៅសុភមង្គលយ៉ាងហើយបានខិតខំប្រឹងប្រែងរើសរកគូស្រករណាដែលមានលក្ខណៈសមរម្យនឹងគ្នាទើបអាចរួមរស់នៅជាមួយគ្នាបានឲ្យកូនបានក្តីសុខដែលចម្រើនគឺគិតគ្រប់ប្រការទាំងអស់គ្រប់ជំហានរៀបការកូនហើយចិញ្ចឹមកូនហើយក៏ចុងក្រោយនឹងក៏មានការបែងចែកនៅទ្រព្យសម្បត្តិញាតិញោមទ្រព្យសម្បត្តិបែងចែកទៅឲ្យកូនប្រុសកូនស្រីនឹងក៏បែងចែកទៅតាមលក្ខណៈទៀតពេលខ្លះនឹងកូនប្រុសស្រីយល់ថាម៉ែឪតម្លៃកូនមិនស្មើគ្នាទេលំអៀងទៅអាប្អូនបើឬក៏អាប្អូនត្រីបើនោះលំអៀងទៅរកអូនបើឬក៏អូនច្បងបងច្បងអីយ៉ាងទៅតាមបិទមានណាបិតាមិនដើរកន្លែងកូនលំអៀងទៅណាឯងគ្រាន់តែអញ្ចឹងតែយើងមើលទៅដែលដូចជាលំអៀងវាគ្រាន់តែថាអេមើលតែកូនមួយនេះដូចជាគ្នាខ្វះខាតច្រើនខ្វះកំណត់ច្រើនឬក៏ថារើសីវាមិនទៅមានគេអញ្ចឹងចេះតែជួយពុតកុំចង្អុលឆ្វេងអល់ស្ដាំលើកម្លាំងចិត្តអីបន្ថែមអញ្ចឹងទៅជាការលើកទឹកចិត្តហើយជួយបើកឲ្យបានទូទាំងគេចឹងដល់ប្អូនអូនខ្លះទៅក៏ខំម៉ែឪខំថាឲ្យទៅកូននោះតែកូននេះច្រើនម៉ែកន្លែងកូនស្មើគ្នាលំទៀងទៅអូននេះអូននោះចឹងទៅតាំងពិតអត់ទេព្រះមវិហារធម៌ដែលម៉ែឪមានចំពោះកូននឹងមានមេត្តាករុណាមុទិតាដូចគ្នាព្រះមវិហារធម៌ប្រែថាធរជាជំរកដ៏ប្របីធរជាជំរកដ៏ប្រសើរបើសិនជាគាត់មិនមាននៅព្រហ្មវិហារធរចំពោះកូនប្រុសស្រីទេគាត់មិនមែនខិតខំប្រឹងប្រែងចិញ្ចឹមកូនប្រុសស្រីឲ្យបានធំនៅក្តីទេបើសិនជាស្អប់យើងឬក៏ថាស្អប់កូនណាមួយមិនមែនប្រឹងបំទី9ខែ10ថ្ងៃហើយខំបង្កើតវេទនាចង់អត់ស្លាប់ម្ដាយខ្លះក៏មានការបាត់បង់ជីវិតដោយសារតែចម្រើនកូនចឹងទៅក៏ទៅមាននឹងគឺជាសេចក្តីល្អរបស់មេដាបដាដែលមានចំពោះកូនប្រុសស្រីហើយដល់តែកន្លែងហ្នឹងយើងនិយាយថាម៉ែឪថាមានគុណហើយសំណួរក៏បានចុះបើម៉ែឪដែលបង្កើតកូនឡើងហើយយកកូនទៅបោះចោលឬក៏យកកូនទៅដាក់ក្នុងសម្រាមឬក៏ថាបង្កើតកូនមកទៅចោលអត់ចិញ្ចឹមអាហ្នឹងមានគុណអត់ថាគុណនឹងមាន2ប្រភេទគុណមានដើមដាមាន2មួយគេហៅថាជាតិគុណមួយទៀតគេហៅថាឧបការៈគុណជាតិគុណគុណគឺការផ្ដល់កំណើតគឺការបង្កើតកូននឹងអានឹងគឺជាគុណមួយដែលមានដើមដាបានចិញ្ចឹមតាំងពីនៅក្នុងផ្ទៃដ
ដល់ទៅពេលកើតមកអ្វីបន្តែមិនបានចិញ្ចឹមក៏ប៉ុន្តែប៉ុន្តែអ្នកដែលចិញ្ចឹមហ្នឹងក៏មានគុណដែរគេហៅថាឧបការៈគុណគុណគឺការចិញ្ចឹម3បាច់ហើយថាទំនុកបំរុងដោយបច្ច័យទាំងឡាយ4មានសម្លៀកបំពាក់ខោអាវដៃស្បៃនៅមានបាយទឹកក្នុងចំណីត្រីសាច់មានរៀបចំផ្ទះសំបានរហូតដល់ទៅរៀបចំពេលដែលកូនឈឺអីក៏ជូនកូនទៅជាបាយទៅអីទៅអានេះគឺជាគុណរបស់មាតាបិតាដែរដែលមានចំពោះកូនប្រុសកូនស្រីនឹងញោមនឹងគឺជាសេចក្តីល្អរបស់មាតាបិតាដែលមានចំពោះកូនប្រុសស្រីឥឡូវយើងដឹងថាកូនប្រុសដឹងថាមានដាវដាមានទូរទីចំពោះកូនប្រុសស្រីហើយកូនប្រុសស្រីក៏ត្រូវដឹងអំពីភារកិច្ចឬហៅថាទូរទីរបស់ខ្លួននឹងចំពោះមានដាវដាមានដែរមានដាវដាមានទូរទីសម្រាប់កូនឯកូនក៏មានទូរទីសម្រាប់មានដាបិតាដែរមនុស្សកើតឡើងមកក្នុងភពផែនដីនេះតោះតែមាននៅទូរនីតិទាំងអស់មានបុគ្គលណាម្នាក់ដែលថាអត់មានទូរនីតិនោះឡើយសម្រាប់កូនប្រុសស្រីទូរនីតិក៏មាន5ដែរញាតិញោមស្ដាប់ហើយប្រយ័ត្នទៅអត់ចេះតាមដឹងទេស្ដាប់ឲ្យបានយល់ហើយធ្វើតាមអានឹងបានជាប្រយោជន៍ទូរនីតិរបស់កូនប្រុសស្រីទី1គឺចិញ្ចឹមមាតាបិតាវិញទោះថាហេតុអីបានយើងទៅចិញ្ចឹមគាត់ពីព្រោះគាត់បានចិញ្ចឹមយើងបើគាត់ចិញ្ចឹមយើងថ្ងៃក្រោយយើងត្រូវចិញ្ចឹមគាត់វិញដែលចិញ្ចឹមមាន2ប្រភេទញាតិញោមស្មាតែនិយាយកន្លែងថាចិញ្ចឹមមាន2ប្រភេទប្រភេទទី1ចិញ្ចឹមផ្លូវកាយប្រភេទទី2គឺចិញ្ចឹមផ្លូវចិត្តចិញ្ចឹមផ្លូវកាយដោយបច្ច័យទាំងឡាយ4មានសម្ពុតខោអាវសើស្បៃមុងភួយរបស់សម្លៀកបំពាក់របស់របរប្រើប្រាស់នឹងដែលមានតាបិតាបានរៀបចំឬក៏ថាទីនៅសម្លៀកបំពាក់ឲ្យយើងជាកូននឹងព្រោះរីញោមការកូននៅកំឡោះនៅកំមុំម៉ែឪទីសម្លៀកបំពាក់ទំនើបល្អៗឲ្យកូនទាប្រហែលកំ ple ក៏ឲ្យដែរមួយខែ5កំ ple 10កំ ple បើឪម៉ែទីឲ្យដែរបើទោះបីជារកការងារពិបាករកលុយកាក់ពិបាកក៏ដោយក៏នៅតែទីសម្លៀកបំពាក់ណាល្អល្អសម្រាប់កូនឯខ្លួនឯងមានតែមកបណាច់អេះនៅនឹងខ្លួននឹងក៏តែមានអានឹងម៉ែឪឥឡូវដល់ពេលយើងចិញ្ចឹមគាត់វិញគាត់ចិញ្ចឹមរៀបចំសម្លៀកបំពាក់ជូនយើងក៏រៀបចំសម្លៀកបំពាក់ជូនគាត់វិញដែរតែសម្លៀកបំពាក់នឹងឲ្យត្រូវទៅតាមវ័យរបស់គាត់បើសិនជាគាត់មានវ័យចាស់យើងទិញសម្លៀកបំពាក់សិនតែរឹបសិនតែខ្លីឲ្យលើខៃក្រៅឲ្យគាត់អានឹងក៏មិនកើតដែរបើវ័យចាស់ឲ្យទិញសម្លៀកបំពាក់ឯណាទីមួយដែលមានលក្ខណៈសមរម្យសម្រាប់ខ្លួនគាត់ឲ្យគាត់បានប្រើប្រាស់នៅរបស់របរទាំងអស់នឹងសម្លៀកបំពាក់នឹងមិនទៅទិញរបស់ណាដែលជារបស់ក្មេងវ័យចាស់ទីរបស់ក្មេងណាឲ្យមិនត្រូវអានឹងវាអត់ត្រូវមួយទៀតបាយទឹកនំចំណីត្រីសាច់ម៉ែឪការដែលយើងកើតមកអាហារដែលគាត់ចិញ្ចឹមយើងបំផុតគឺទឹកដោះហ្នឹងហើយគាត់បំបើកដោះយើងដោយផ្ទាល់មាត់បើតដៃរបស់គាត់គឺឲ្យកូនបើក
ទឹកដោះនោះគឺជាឈាមរបស់មេតាវេតាតែនៅពេលដែលសភាពនៃចិត្តរបស់គាត់អាណិតស្រឡាញ់កូនខ្លាំងពេកឈាមនៅក្នុងរូបរាងកាយប្រែក្លាយទៅជាទឹកដោះសម្រាប់កូនបាយទើបយើងតែងតែនិយាយថាស្លឹកឈើយូរមិនចាក់មិនឆ្ងាយពីគល់ពីព្រោះឈាមដែលហូរចេញពីដោះម៉ែនោះគឺជាឈាមគឺជាទឹកដោះរបស់ម៉ែដែលបានផ្សាយសពសារពាង្គកាយរបស់កូនប្រុសកូនស្រីយ៉ាងហើយបងកូននឹងពេលខ្លះមានអតចរិតក៏ប្រអភ័យនឹងឪពុកម្ដាយនឹងដែរបើឪពុកម្ដាយមានអតចរិតប្រភេទណាកូននឹងក៏មកប្រអភ័យនឹងដែរតែសម័យបច្ចុប្បន្នគឺយើងមានការភ័យព្រួយភ័យព្រួយភ័យព្រួយត្រង់ណាម៉ែឪបង្កើតកូនមកទុកកូនឲ្យបើទៅដោះឬក៏ឲ្យនៅជាមួយមេដោះឲ្យអ្នករដីចិញ្ចឹមនៅពេលដែលនៅជាមួយអ្នករដីអត្តចរិតនឹងคล้ายទៅតាមអ្នករដីបើទៅដល់គូមិនដឹងថាคล้ายទៅជាចរិតប្រភេទណាទេហើយมันមានទឹកចិត្តมันមានអត្តជាតិប្រហែលនឹងម្ដាយហ្នឹងក៏តែមានដែរម៉ែឪគាត់ចិញ្ចឹមយើងយកចិត្តទុកដាក់ណាស់តម្រង់បានធំប៉ុណ្ណឹងបាយទាំងរោអាហារប្រភេទណាដែលបើសុខភាពបើដល់គូក្បាលឲ្យកូនឆាប់លូតលាស់បានល្អឲ្យពួកបងកូននឹងដើរទៅបានល្អបែកកូននឹងអត់ទៅខ្លាំងចឹងហើយតែតែរកអាហារប្រភេទណាដែលមានជាតិវីតាមីនសម្រាប់កូនប្រុសស្រីណាតែអ្វីដែលត្រូវគិតនឹងយកទៅពិចារណាថាកូនកើតមកឲ្យនៅជាមួយអ្នករដីជាអ្នកបម្រើឬជាម៉ែដោះតែគាត់ចាំនឹងទៅហើយឲ្យបើទៅដោះទៀតអានឹងចរិតដឹងតែណាយើងដឹងទេប្រហែលហើយពេលខ្លះកូនកើតមកហ្នឹងដល់ពេលធំដល់ដីតិចទៅនិយាយប្រាប់ប្រាប់តាមមកវាអីអាហ្នឹងខ្ញុំយ៉ាងណាមើលទៅខ្លួនឯងថាកូនហ្នឹងមានចរិតកាត់ទៅណាយើងវាអត់ដឹងដោយសារទី1បើទៅដល់គូទី2នៅជាមួយអ្នកដទៃក្រៅពីយើងប្រហែលហើយចិត្តគំនិតហ្នឹងវាដឹងគេកាត់ទៅណាវាអត់100យើងខ្ញុំដល់ពេលកូនមានអតចរិតមានអាជាស្បែកវាអត់ដូចយើងពេលខ្លះយើងនិយាយកូនណាអលបោយកនឹងកាត់ទៅណាកាត់តើអើក៏មិនចឹងទៅម៉ែក៏មិនចឹងបាទនិយាយកូនចឹងណាប៉ុន្តែតាមបិទដោសាតែយើងឲ្យកូនបាយទៅដល់គ្រូផងហើយឲ្យនៅជាមួយអ្នកដីផងដែលអ្នកដីហ្នឹងមិនមែនជាសាច់ធៀបគាត់ជាមួយយើងទៀតយ៉ាងអច្ចរិតដឹកចឹងវាទៅតាមនឹងឯងញោមកន្លែងហ្នឹងយើងដល់ពេលកូនប្រុសស្រីនេះតែម៉ែឲ្យចិញ្ចឹមយើងមកឲ្យអាហារគ្រប់ប្រភេទបាច់អាហារណាដែលមានជាតិគីមីហ្នឹងមិនហ៊ានទទួលទានទេតែតែរកនៅអាហារប្រភេទណាដែលល្អដែលបើសុខភាពកូននៅក្នុងផ្ទៃហ្នឹងច្រើនដល់ពេលកូននេះកូនតែត្រូវរកអាហារបើសុខភាពគាត់វិញចាំមើលណាម៉ែឲ្យចាស់ហើយវ័យចាស់ហើយរកអាហារប្រភេទណាដើម្បីឲ្យបើសុខភាពគាត់អាហារប្រភេទណាត្រូវសុខភាពរបស់គាត់ក្មេងគាត់ក៏បានជើងក៏ទន់ហើយស្បែកក៏ជ្រួញដែរណៃក៏សវាងសក់ក៏ស្កូវឥឡូវនឹងរកអីបើសុខភាពគាត់ញញមម៉ែឪអស់ក្មេងទៅទីកលីងឈូកជូនគាត់ហូកើតអស់ម៉ែឪអស់ក្មេងហើយទៅទីបូនមកជូនគាត់ក៏ហូកើតអស់ក៏ហូកើតអាមាតាហូកើតឲ្យតែយើងឆ្លាតបើយើងមិនឆ្លាតហូអាកើតឯងទីស្អីក៏ដល់ញញមសម័យនេះហើយគេដំណើម៉ែឲ្យអត់មិនទីពោរគាត់អាត្មាទាំងនេះរហូតកើតបើហូតកើតឯងមកជួបអាត្មាអាប្រាប់អមហារាជេសវាអញ្ចែញញោមយើងដឹងថាអាហារប្រភេទហ្នឹងបើសុខភាពមនុស្សចាស់ហើយមិនគាត់បាក់ធ្វើម៉េចឥឡូវទីម៉ាស៊ីនកន្លប់មកមានអីក៏បាក់
ប្រដាប់កលុកមានប្រដាប់ទៀតមានរបស់ហ្នឹងចម្រាញ់យកទឹកយកអាទឹកជាតិវីតាមីនហ្នឹងយកជូនគាត់នឹងហើយគឺជាប្រភេទបាយទឹកដែលយើងយកដល់ជូនគាត់ឲ្យគាត់ហូបកើតដល់តែពេលថ្មីបាក់ថ្មីគាត់ទៅពីបាយកើតយើងលេងអាបាយជ្រួយជ្រួយបាយរឹងហើយបាយដាក់ជូនគាត់គាត់ទៅវាកើតដែរអញ្ចឹងរៀបចំប្របបបបងកាទៀតយករបស់ហ្នឹងកាត់ឲ្យម៉ត់ផ្លែទៅយើងទឹកមើលបាទគាត់ហូបកើតឲ្យគ្នានៅពេលដែលម៉ត់ហើយចូលទៅរស់រាងកាយផងគាត់ជួយបំពន់សុខភាពគាត់ហ្នឹងឲ្យបានល្អដែរនឹងឯងគឺជាការចិញ្ចឹមមេត្តាបេតាតាមរយៈបាយទឹកនំចំណីត្រីសាច់បច្ច័យទី2បិណ្ឌបត្តិទានហ្នឹងរៀបចំរបស់ហ្នឹងជួយគាត់ឲ្យបានសមរម្យទៅគឺល្អប្របីណាស់ញាតិញោមប្របីមែនទែនមានកូនខ្លះម៉ែឪចាស់អត់នៅមើលទេម៉ែឪចាស់ឈឺតែទូចអត់ប្រមមើលទេបងើយកតើយថ្មីឈឺអត់ប្រមយកទៅពេទ្យទេຕົកតរថ្មីបាក់វាតតែអង្គើយកតែមែនតែនកែលែងឡើងគឺយកទៅពេទ្យអាហ្នឹងក៏តែមានដែរឡើយហើយកូនប្រុសស្រីត្រូវចិញ្ចឹមគាត់ឲ្យមែនតែនយើងលើកពាក្យមួយហើយចាស់ចាស់គាត់ថាម៉ែឪមួយចិញ្ចឹមកូន10នាក់រស់តែកូន10នាក់ចិញ្ចឹមម៉ែឪមួយមិនរស់ទេវាជារឿងបិទអាត្មាក៏ចិញ្ចឹមមិនរស់ដែរព្រោះគាត់ចាស់ហើយក្រោយគង់តែនឹងស្លាប់មុនយើងអត់ដែរប៉ុន្តែរឿងដែលសំខាន់នេះកូនច្រើនពេលខ្លះប្រចាំគ្នាណាឥឡូវប្រចាំមួយកូនបើប្រចាំកូនកូនបងប្រចាំទី2ទី2ប្រចាំទី3ទី3ប្រចាំទី4តានេះវាយកបាយទឹកទីកាទៀវឲ្យជូនម៉ែឪហើយសម្រាប់ម៉ែឪអង្គុយអត់ដែរខ្លួនឯងតែឡើងចូលហូបកាហ្វេហូបកាទៀវឲ្យធ្វើមិនដឹងម៉ែឪនៅផ្ទះអង្គុយឲ្យស្ងួតក៏ចាំកូនកូនច្រើននោះដល់ពេលអាចប្រចាំគ្នាម៉ែឪមកតាមបិទម៉ែឪហ្នឹងគឺជាព្រះរស់នៅក្នុងផ្ទះរបស់យើងដូច្នេះយើងត្រូវតែចិញ្ចឹមបីបាច់ខែរសាលោកនោះឲ្យបានល្អមួយទៀតសេនាសនៈទៀតនៃលោកផ្ទះសំបែងផ្ទះសំបែងនឹងយកពិចារណាមើលការដែលគាត់នៅរស់ការដែលម៉ែឪនៅមានកម្លាំងដំបូងទំចាប់ដៃទំរៀបអាពាហ៍ពិពាហ៍ដំបូងណានៅខ្លួនទាំងពីរនាក់អត់ភ័យអត់ព្រួយមិនខ្វល់អ្វីទាំងអស់តែនៅពេលដែលដឹងថាមានកូនមួយហើយចាំមើលក្នុងចិត្តគាត់ភ័យម៉ាំគាត់ធ្វើឪពុកគេនេះបើតែដឹងខ្លះខ្លះសួរញាក់សួរញោមស្អីទៅគាត់ប្រាប់ហើយភ័យបំផុតមានកូនហើយបាច់អត់សំបុកឲ្យកូនជ្រោកញាតិញោមភ័យបំផុតរឿងហ្នឹងសូមបីតែសត្វចាបសកាកែវក៏វាត្រូវការសំបុកវាចាក់សំបុកវាខំពំស្លឹកឈើស្លឹកព្រៃមកកាច់សំបុកសម្រាប់ឲ្យកូនចាបហ្នឹងវិញជ្រោកដែរតែឪពុកម្ដាយដឹងថាមានកូនពេលណាហើយឪពុកទាំងយុគទាំងបលុកទាំងក្តៅទាំងវិជ្ជាញើសស្រោចខ្លួនយ៉ាងណាក៏តស៊ូសពបែបប្រការក្រោមភ្លៀងក្រោមកម្ដៅថ្ងៃហូតហែងព្រះសូរិយាហូតហែងញើសខ្លាយទៅជាទឹកស្រោចស្របសារពាង្គកាយចុកចង្កេះចុកខ្នងឈឺចឹងជំនីឆ្អឹងឆ្អែងយ៉ាងណានៅតែតស៊ូសពបែបប្រការសួរថាតើតស៊ូតស៊ូដើម្បីណាដើម្បីកូនដើម្បីបានលុយទិញផ្ទះធ្វើផ្ទះសម្រាប់កូននៅធ្វើផ្ទះសម្រាប់កូនជ្រោកកោនអានឹងហើយគឺជាមហាពលិកម្មរបស់មេដាបិតាដែលមានចំពោះកូនឥឡូវម៉ែចាស់ហើយឪចាស់ហើយប៉ាចាស់ហើយម៉ាក់ចាស់ហើយដល់ពេលដែលកូនត្រូវរៀបចំកន្លែងឲ្យគាត់នៅបានស្រួលមានកូនមួយនោះម៉ែឲ្យខំទិញផ្ទះទីដីធ្វើផ្ទះពីរដេកក្នុងឲ្យកូននៅម៉ែឈឺព្រឹកធ្វើខ្ទមកលៀតដបងឲ្យម៉ែទៅនៅកលៀតដបងដេកនៅកលៀតដបងតែឯង
យប់ឯងដេកនៅផ្ទះជាមួយក្រុមគ្រួសារតែម៉ែនៅគិនលបងតែម្នាក់ឯងចុងបញ្ចប់រហូតតទៅម៉ែស្លាប់ក៏មិនជេរយកសពម៉ែមកដាក់លើផ្ទះដើម្បីរៀបចំបន់តែធ្វើបន់នៅក្នុងកំសត់នឹងខ្ទមកំសត់ក្រោមមនុស្សស្វាយញាតិញោមដល់ទៅអញ្ចឹងទៅពិចារណាមើលថាផ្ទះធំនឹងជាផ្ទះរបស់នរណាគេជាផ្ទះរបស់ម៉ែឪធ្វើឲ្យកូនអីគេជាផ្ទះរបស់ម៉ែឪធ្វើសម្រាប់នៅឯងខិតខំប្រឹងប្រែងបូជាកម្លាំងកាយចិត្តជីវិតខ្លាំងយ៉ាងណាក៏ដោយដើម្បីឲ្យផ្ទះកូនបាននៅស្រួលប៉ុន្តែកូននេះចង់មកចប់ម៉ែឪស្លាប់ទៅគ្មានយកទ្រព្យអ្វីទៅជាមួយទេទ្រព្យទាំងបាត់ផ្ទះសំបែងកែវកងពីទូសរកម្មផ្ទះទាំងអស់អត់មានយកទៅសូម្បីតែមួយលវែងឬមួយខ្នងຕົកឲ្យកូនទាំងអស់រឿងអីដែលកូនត្រូវធ្វើដាក់នឹងប្រភេទហ្នឹងដាក់ឪពុកម្ដាយរឿងអីដែលកូនត្រូវធ្វើអញ្ចឹងកូនប្រភេទហ្នឹងគឺជាកូនមួយដែលចង្រៃនៅលើផែនដីគឺជាកូនដែលអន់បំផុតគេហៅថាអវជាតបុត្រកូនប្រភេទហ្នឹងរកស៊ីក៏មិនចំណេញដែរធ្វើអីក៏មិនអាចចម្រើនដែរដោយសារអីដោយសារតែមិនដឹងគុណមាតាបិតាមិនបានរៀបចំផ្ទះសម្បែងមិនបានរៀបចំសេនាសនៈឲ្យគាត់នៅបានតំរុំគឺគាត់ចាស់ហើយរៀបចំកន្លែងសម្រាប់សម្រាប់ឲ្យគាត់បានស្រួលមានមុងមានកន្ទេលមានខ្នើយមានពូករៀបចំឲ្យគាត់ឲ្យបានស្រួលល្អពីព្រោះចាស់ឈឺក្អឹងខ្នងឬថាចុកខ្នងសម្រាប់ទៅលើក្រោឬក៏នៅលើក្រែនេះហ្នឹងវាឈឺខ្នងឈឺអីទៅអញ្ចឹងរកកន្លែងណាមួយដែលសំរុំរៀបសេនាសនៈបានសំរុំសម្រាប់ជូនគាត់ឲ្យគាត់បានស្នាក់នៅបានសំរុំនឹងឯងគឺជាកូនមួយដែលល្អញាតិញោមបំពេញទៅតាមទូរទីញាតិញោមមើលផ្ទះធំតនុខ្ពស់រកលវិញរកខ្នងធ្វើឲ្យនេះស្លាប់ទៅម៉ែឪយកទៅអត់គ្មានទេគ្មានម៉ែឪណាមួយយកទៅទេអ្វីដែលយកទៅជាមួយបានមានតែពីរគត់គឺបន់ហើយនឹងបាបអំពើល្អនឹងអំពើអាក្រក់ទាំងពីរនឹងទេបើគាត់ធ្វើអំពើអាក្រក់ច្រើនដោយសារតែចិញ្ចឹមកូននឹងគាត់ធ្លាក់នរោពួកអីព្រោះធ្វើអំពើអាក្រក់លួចឆក់លន់កាត់ពេកប្រវាញ់យកទ្រព្យសម្បត្តិរបស់អ្នកដីដើម្បីមកចិញ្ចឹមកូនធ្វើផ្ទះកូននៅនឹងចុងបញ្ចប់លទ្ធផលគាត់ស្លាប់បាត់ធ្វើអំពើបាបច្រើនត្រូវសោយទុក្ខក្នុងនរោតទេរងកម្មវេទនារាប់រយសែនឆ្នាំកើតឡើងវិញមកជាមនុស្សខ្វាក់ខ្វន់ផងចូលពីការអាយពីការជឿអញ្ចឹងទៀតអាហ្នឹងដោយសារតែសាមញ្ញមើលអំពើអាក្រក់សម្រាប់កូនហើយទី2ស្លាប់ទៅយកទៅជាមួយដែរគឺមានតែបន់ទេអំពើល្អបន់សារគាត់បានធ្វើខិតខំប្រឹងប្រែងចាំបីបាច់ថែរក្សាកូនហើយតែនៅតែបំពេញបន់បំពេញកសលទៀតឲ្យតែបានបំពេញបន់បំពេញកសលសាងអំពើល្អច្រើនមិនបំពៀវមានកັບគេងបបាញ់ត្រង់សម្បត្តិរបស់អ្នកដទៃអីនឹងអ្នកទាំងអស់នោះស្លាប់ទៅនឹងបានទៅប្រទេសសន្តិភាពធម្មតគូជាប្រកបអានឹងមានតែពីរទេអាចយកទៅបានផ្ទះសម្បែងអត់នឹងយកទេឡានប្រមាណ100គ្រឿងក៏ដោយក៏មិនអាចយកទៅជាមួយបានដែរកំហៅណាស់បានឡានជាប់ដុតចោលអស់យកទៅជាមួយនឹងមានអីញាតិញោមផ្ទះជាប់ផ្ទះស្លឹកធ្វើតូចនោះជាសពនិមិត្តប៉ុណ្ណឹងដុតជូនគាត់អានឹងមានតែប៉ុណ្ណឹងទេប៉ុន្តែតាមពិតក្រុមសម្បត្តិរាប់ឆ្នាំនេះ30ឆ្នាំនេះបានតបអីបានអ្វីយកទៅជាមួយខ្លួនប្រហែលមានទេទុកឲ្យកូនទាំងអស់ឥឡូវកូននេះបើគាត់នៅរស់ចាំបីបាច់ខែសារគាត់អញ្ចឹងមួយទៀតគលានភ័យសច្ចៈទៀតពេលកូនឈឺម៉ែឪនាំកូនយកទៅពេទ្យយកទៅព្យាបាលជំងឺទាំងយប់ទាំងមលុបត្រៃហើយពេទ្យហើយមកឲ្យព្យាបាលកូនភ័យព្រួយទាំងយប់ទាំងមលុបមិនបានសម្រាប់សម្រាប់ព្រោះណេះដោយសារតែចិត្តទាំងវិញអាណិតកូនតម្លៃកូននៅអង្គុយបក់ដៃមកខាងហូបបាយដៃមកខាងយល់អង្រឹងមាត់បំពេកូនក៏តែមានដែរអាហ្នឹងដោយសារអីដោយសារតែតម្លៃកូនគឺមើលកូនមិនឲ្យកូនឈឺទេមូសមកបែកកូននោះទៀះមូសស្លាប់បាត់ទៅហើយគាត់ឃើញសម្ដេចគ្នាវាទៅណោះសោះឃើញសម្ដេច
គាត់ក្បែរចាំនេះញីនឹងតិចរកតែកំតិចចង់ឃើញផងនឹងអាត្មាឃើញជាក់ស្ដែងទៅហើយអានឹងថាដោយសារតែស្រឡាញ់កូនដល់ទៅពេលមាតាបិតាចាស់គាត់ឈឺយើងយកគាត់ទៅពេទ្យមានគ្រួសារមួយនោះម្ដាយឈឺតិចតិចកូនច្បងមិនយកគាត់ទៅពេទ្យទេលវលឡះម៉ែអើយលវលឡះម៉ែហៅតែអាណិតកូនណាណាម៉ែអាណិតកូនឲ្យតែកូនហាមាត់ផលលវលម៉ែថាមិនអីទេកូនមកកូនលវលកូនធ្វើការចុះដល់ប៉ុណ្ណឹងដែលខ្លួនឯងឈឺដេកនៅនឹងកន្ទេលហើយឲ្យតែកូនឮថាលវលក៏នៅតែអាណិតនៅតែឆ្លៃកូនឲ្យកូនទៅធ្វើការទៀតតែកូនមកតាមពិតវាថាលវលគឺលវលផឹកមិនដឹងឯងអត់មានរឿងអីលវលផ្សេងទេគឺលវលផឹកពីមួយគឺលវលផឹកតែមកមិនដឹងយ៉ាងម៉េចខ្មែរយើងលើឲ្យតែស្អីឡើងបើមិនបានផឹកវាមិនសុបាយទេជួបជុំគ្នាថាបើមិនបានជួបកើដូចជាមិនសុបាយនិយាយទៅជារឿងអញ្ចឹងទៅអាត្មាមិនដឹងនិយាយកើនោះនឹងជួយយ៉ាងម៉េចបានទេបើយើងចេះជួយឯងផងចឹងដល់ទៅពេលម៉ែឪឈឺតិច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 ដល់3ខែចាប់ធ្ងន់មែនតើណាដាច់បាយដៃដឹកតាំងឯងណាគាត់បើមិនដឹកគាត់ទៅពេទ្យដឹកគាត់ទៅពេទ្យពេទ្យថាអូនណាហួសពេលហើយតាំងឯងធ្វើជួលិទ្ធិគង់ក្របយំទាំងហេតុទាំងហាក់ទាំងព្រៃឡែហេតុណាដូចកំតតណាអញ្ចឹងនឹងការដែលម៉ែឪឈឺតិចតិចមិនព្រមយកទៅពេទ្យដល់តែពេទ្យធ្ងន់មើលលេខវាបើឯងនឹងយកទៅពេទ្យអញ្ចឹងបញ្ចប់ម៉ែឪម៉ែទៅស្លាប់ចោលកូនអាប្អូននៅថ្ងៃនៅដល់ទៅថៃនោះមកស្ទើរតែមិនតាន់នឹងហាប់យំក្រោយមកដកខឹងបងខឹងអូនម៉ែគឺមិនព្រមនាំយកគាត់ទៅពេទ្យអីចឹងទៅអាហ្នឹងចង់បញ្ជាក់ញញោមថាកាតព្វកិច្ចរបស់កូនបើសិនជាម៉ែឪឈឺចុងក្រោយនឹងដំណាក់កាលទី4ហ្នឹងគាត់ឈឺនឹងគឺនាំគាត់ទៅពេទ្យឈឺអីក៏ដោយឲ្យតែជាជំងឺទៅបីឈឺមិនឈឺដៃឈឺជើងចុងចង្កេះឈឺជង្គង់អីក៏ដោយយកគាត់ទៅមើលទៅពិនិត្យជាបាយជំងឺហ្នឹងឲ្យបានល្អឲ្យបានល្អទើបជាការបំពេញទៅតាមតួនាទីរបស់យើងជាកូនប្រុសស្រីទាំង4នៅឯគឺជាការចិញ្ចឹមតាមរយៈផ្លូវកាយចំទី1គឺសម្លៀកបំពាក់រៀបចំលៀបឯកោទី2បិណ្ឌបាតរៀបចំបាយទឹកនំចំណីត្រីសាច់គាត់តាមរំទី3រៀបកន្លែងសម្រាប់សម្រាប់របស់គាត់នឹងឲ្យបានត្រួលទី4គាត់ឈឺយកគាត់ទៅពេទ្យជាបាយជំងឺឲ្យបានជាសះស្បើយនឹងគឺជាកត្តាកិច្ចចិញ្ចឹមតាមរយៈផ្លូវកាយដល់ពេលចិញ្ចឹមផ្លូវចិត្តញញុំសំខាន់បំផុតចិញ្ចឹមផ្លូវចិត្តនឹងគឺសំខាន់ណាស់ចិញ្ចឹមផ្លូវកាយគឺជាបច្ច័យមួយដលាយដោយយើងយល់ថាសាពេសាតាអាហារភេទេកាសត្វលោកទាំងអស់អាចរស់នៅបានគឺអាស្រ័យដោយអាហារបើគ្មានអាហារទេមិនអាចញ៉ាំជីវិតនឹងឲ្យប្រព្រឹត្តទៅបានទេបើគ្មានអាហារសម្រាប់ទ្រទ្រង់រាងកាយជីវិតរបស់យើងប្រកបជាខ្វៃសូន្យសង្ខារយៈចោលពុទ្ធលោកដល់កំសត់នេះទីមិនខានដល់តែពេលផ្លូវចិត្តនឹងគឺសំខាន់បំផុតញាតិញោមបុរាណពោលថាឈើមានទឹកវិឆាប់ពុកមនុស្សមានទឹកវិឆាប់ស្អាតអ្នកខ្លះបែកជ្រួយទាំងនៅក្មេងប្របាក់ចិត្តពេកហើយដូចស្អីឡើងវាលើពឹងជួយចាមជួយគិតគិតតណែងចៃគិតតណែងចៃនឹកពីស្វាជ្រួយយូាគិតតណែងចៃគិតតណែងចៃស្អាតនៅព្រឹកឆ្នាំកណ្ដុលអាហ្នឹងមកវាប្របាក់ចិត្តខ្លាំងពេកពេលខ្លាំងនឹកឃើញគិតចុះកន្លែងស្ដាប់តែឮកសែងនៅនៅកន្លែងឃើញសែងនឹកឃើញចំកនៅមកវាអីមកវាប្របាក់ចិត្តពេកហើយរឿងប្របាក់ចិត្តហ្នឹងវាជារឿងមួយដែលឡាយទៅហើយការដែលយើងចិញ្ចឹមផ្លូវចិត្តនឹងវាសំខាន់អញ្ចឹងពីព្រោះមនុស្សឲ្យតែមានទុក្ខនឹងពិចារណាអារម្មណ៍នឹងវាមិនរីករាយទេអារម្មណ៍ពិបាកតាមអារម្មណ៍ពិបាកហើយ
តែចិត្តនឹងវាពិបាកហើយបាយលិបនឹងក៏មិនចូលដែរកុំថាឡើយបាយមកពីប្រអិនមកពីប្រុសមកពីណាក៏លិបវាមិនចូលដែរព្រោះអីព្រោះចិត្តនឹងវាមិនចង់លិបលិបវាមិនព្រមទៅញុកយ៉ាងណាក៏វាមិនទៅដែរពោះនឹងវាលិបប៉ុន្តែចិត្តនឹងវាមិនចង់យ៉ាងលិបវាមិនទៅម្ល៉េះហើយអ្វីដែលយើងត្រូវធ្វើគឺចិញ្ចឹមចិត្តរបស់មាតាបិតានឹងឲ្យបានចិញ្ចឹមចិត្តនឹងចិញ្ចឹមចេះធ្វើយ៉ាងម៉េចលើយ៉ាងម៉េចកុំឲ្យមាតាបិតាគាត់ពិបាកចិត្តញាតិញោមធ្វើយ៉ាងម៉េចកុំឲ្យគាត់ពិបាកចិត្តតែគាត់ពិបាកចិត្តហ្នឹងគឺពិបាកហើយពិបាកយើងនឹងឯងរកអាហារប្រភេទណាក៏គាត់ប្រំទទួលទានដែរហើយទោះថាចិញ្ចឹមផ្លូវចិត្តហ្នឹងចិញ្ចឹមយ៉ាងម៉េចលើចិញ្ចឹមចេះចិញ្ចឹមតាមអាត្មាបើគាត់ចង់ទៅវត្តគីម៉ូតូទីឡានវឹងជូនគាត់ទៅវត្តទៅសមាធិឧសិលហើយបើគាត់ចង់ទៅស្ដាប់លោកទេសនាគីម៉ូតូទីឡានវឹងជូនគាត់ទៅស្ដាប់លោកទេសនាហើយបើគាត់ចង់ទៅចូលរួមពិធីបុណ្យផ្សេងទីនៅផ្ទះញាតិមិត្តភូមិផងរបងជាមួយទីឡានទៅវឹងជូនគាត់ទៅផ្ទះបុណ្យទៅគាត់បានសប្បាយចិត្តដល់តែមួយទៀតសំខាន់បំផុតធ្វើម៉េចយើងកុំដើរលេងពួកអីកូនប្រុសស្រីតាដើរលេងច្រើនម៉ែឪអង្គុយចាំមើលផ្លូវហើយម៉ែឪចាំមើលផ្លូវនឹងភ័យព្រួយសពបែបប្រការលើគ្រោះថ្នាក់ចរាចរណ៍ច្រើនផងឬអីថាមិនភ័យឲ្យតែគេកូនចេញផុតពីផ្ទះផ្លែតម៉ោង8ប្រមុនយប់មិនទាន់ឃើញមកចាំមើលកើតភ័យព្រួយសពបែបប្រការកន្លែងហ្នឹងកូនប្រុសស្រីទៅធ្វើការចេញធ្វើការចូលផ្ទះទៅរៀនចេញវិរៀនចូលផ្ទះមិនមែនទៅរៀនម៉ោង8កន្លះចេញត្រឹមតែម៉ោង10កន្លះបានមកដល់ផ្ទះអាហ្នឹងមិនមែនជារៀនទេចេញរៀនមកទៅណាស់ទៅណោះម៉ែឪជួយផ្ទះបបាក់ចិត្តតាមបានប្រការពេលខ្លះទៅបង្ករបួសស្នាមវិញដំច្រំធាក់កាប់សម្លាប់បង្កជាមួយអ្នកដែរយ៉ាងទៅធ្វើឲ្យឪពុកឯងបបាក់ចិត្តអ្នកខ្លះទៀតធ្វើឲ្យម៉ែឪបបាក់ចិត្តហ្នឹងទៅវាយកូនពើហឹង្សាគេចាប់ដាក់គុកបាត់គេទេមកមកផ្ទះណាស់ម៉ែឪនៅផ្ទះភ័យនឹងអែតហើយដឹងថាកូនជាប់គុកទៀតចប់បដោយលេបបាយកលែងចោលចាប់ដើមលូហើយលោកនេះលោកនោះសំបែបប្រការទាំងអស់ត្រង់សម្បត្តិមានប្រមាណប្រមមើលតិចលោកឲ្យម៉ត់ដើម្បីជួយកូននឹងទូថានឹងមកអីមកពីស្រឡាញ់កូនប៉ុន្តែកូនមានយល់ចិត្តម៉ែអត់កូនប្រុសស្រីមានយល់ចិត្តម៉ែឪយើងអត់ប្របាក់ចិត្តអត់អានឹងឲ្យតែយើងកែប៉ុណ្ណឹងកុំធ្វើអំពើអាក្រក់ពីលីអវាសាធ្វើឲ្យអ្នកអតីរងកំវេទនាឬក៏ថាកុំដើរលេងយុគច្រើនអើគាត់មានការស្បាយរីករាយកូនអញល្អមកទៅធ្វើការជិះធ្វើការដឹងនៅផ្ទះជិះរៀនមកដល់ផ្ទះម្ល៉េះគេដើរលេងយប់ប្រលុកអីក៏បានទេអានឹងហើយគឺជាចំណុចមួយដែលចិញ្ចឹមលោកតាមរយៈផ្លូវចិត្តហើយអត់មានអស់លុយអស់កាក់អីទេអត់មានអស់ប្រាក់អស់អីច្រើនទេសំខាន់ឲ្យយើងចំណាយពេលវេលានៅជាមួយគាត់ឲ្យបានច្រើនហើយធ្វើនៅអំពើល្អតបគ្រប់ទាំងអស់ដើម្បីតបស្នងតបគុណលោកដែលគាត់បានចិញ្ចឹមបីបាច់ខែរសាមកទាំងអណ្ដែងគឺជារូបតួនាទីរបស់កូនប្រុសស្រីដែលត្រូវចិញ្ចឹមតាមរយៈផ្លូវចិត្តកម្ពុជាគាត់មានការពិបាកចិត្តនិងនិយាយនោះគឺសម្រាប់ក្នុងក្របខណ្ឌនៅក្នុងលក្ខខណ្ឌដែលមាតាបិតាគាត់កំពុងតែមានអាយុជីវិតរស់នៅឡើយដល់ពេលគាត់ស្លាប់ទៅវិញប្រសិនបើគាត់ស្លាប់ក៏មានតួនាទីដែរតួនាទីទី5របស់កូនប្រុសស្រីគឺអញ្ចឹងព្រះអង្គក្នុងត្រាស់សម្ដែងថាអ្នកនឹងអនុបទេសសាមីបើសិនជាមេត្តាបិតាឬក៏នរណាម្នាក់ដែលគាត់បានស្លាប់បាត់បង់ជីវិតទៅយើងត្រូវធ្វើបន្ទះខ្នានុគតិទៅជូនគាត់ដូចជាក្នុងវេលាគ្រាអាកាសនឹងអញ្ចឹងលោកញាយបាទិកាលុយណាគាត់បានធ្វើមរណកាលទៅហើយឥឡូវកូនប្រុសស្រីនឹងគាត់
បានបំពេញនៅទូនាទីព្រះកាលដែលគាត់នៅរស់បានបំពេញទូនាទីជូនគាត់ហើយខិតខំប្រឹងប្រែងមើលចាំបីបាច់ថែរក្សាមនុស្សម្ពែរហូតដល់ជាបានជំងឺតែនៅតែមិនជាចំណាក់កាលចម្រើនក៏ស្លាប់បាត់បង់ជីវិតបើទោះបីជាស្លាប់បាត់បង់ជីវិតទៅហើយក៏មិនមែនប៉ុន្តែនៅតែតាមបំពេញនៅតែតាមធ្វើនឹងបំកសនេះសម្រាប់ឧទ្ទិសជូនគាត់ជាហោហែដែលការឧទ្ទិសជូនគាត់នឹងលោកឲ្យឈ្មោះថាជាការធ្វើបុណ្យក្នុងខែងងឹតធ្វើបុណ្យមាន2ប្រភេទយោធ្វើបុណ្យចំពោះធ្វើបុណ្យជាមួយមេត្តាបណ្ដាមាន2ទី1គេហៅធ្វើបុណ្យខែភ្លឺទី2គេហៅថាធ្វើបុណ្យខែងងឹតខែភ្លឺនឹងចង់និយាយថាចេះចង់និយាយថាមេត្តាបណ្ដាគាត់មានអាយុជីវិតរស់ឡើយយើងជូនបាយទឹកនំចំណីត្រីតែទឹកឃើញវត្តហូបភ្លាមភ្លាមហូបដោយចំពោះមុខរបស់យើងតែម្ដងអានឹងហើយទៅធ្វើបុណ្យខែភ្លឺដល់អាមេធ្វើបុណ្យខាងងងឹតពិតជាធ្វើតាមព្រះពុទ្ធសាសនាពេលត្រង់ចំណុចថាគាត់ស្លាប់បាត់បង់ជីវិតទៅយើងប្រគេនបាយទឹកនំចំណីត្រីតែយើងអត់បានឃើញគាត់ហូបដោយផ្ទាល់មាត់ឲ្យដោយគ្រប់ណេទីគឺយើងធ្វើតាមព្រះពុទ្ធសាសនាដោយបំពេញទៅតាមលក្ខខណ្ឌឬហើយថាទៅតាមរបៀបនៃតេកណានុប្បទាននឹងក៏បានដែរការនៅរស់ជូនបាយម្ចាស់នំប៉័ងមួយឃើញគាត់ហូបភ្លាមភ្លាមទិញកាហ្វេទិញអីជូនគាត់ផ្លិតគាត់ហូបភ្លាមឃើញតបណេកដល់ពេលគាត់ស្លាប់បាត់បង់ជីវិតទៅរៀបចំបន់ប្រគេនដាក់អីអីប្រគេនលោកអស់ទៅលោកយកទៅវត្តអស់មិនបានឃើញទេហើយបន់ដែលយើងធ្វើនឹងអាចសម្រេចដល់មេដាបេដាដែលស្លាប់បាត់មកជីវិតទៅនឹងលក្ខណ្ឌទី1អ្នកដែលស្លាប់ទៅគាត់មករងចាំអនុមោទនាទទួលបុណ្យដែលយើងធ្វើនោះទី1អ្នកស្លាប់ទៅទី2យើងជាកូនប្រុសស្រីនេះជាកូនប្រុសកូនស្រីចៅប្រុសចៅស្រីនឹងត្រូវតែឧទ្ទិសទៅថាម៉េចទីទាំងបុញ្ញាតៃនឹងហោតោទានដែលខ្ញុំធ្វើឬក៏ថាបុណ្យដែលខ្ញុំធ្វើហោកានេះសូមឧទ្ទិសជូនចំពោះវិញ្ញាណខាងលោកបាសកាលុយណាងតោមលោកយាយមកអនុមោទនាទទួលនៅបន់យ៉ាងទៅសម័យកាលដែលព្រះតាមិទ្ធភាពព្រះអង្គទ្រង់គង់នៅយើងឃើញតបនេះព្រះអង្គមានរិទ្ធព្រះអង្គសម្ដែងរិទ្ធទៅឃើញញាតឃើញមានដាបដាទទួលបន់ដល់តបនេះដូចជាកូនប្រុសស្រី14នាក់ទាំងប្រសាទាំងមកកាន់14នាក់ម៉ែឪស្រាប់ទាំង2នាក់ទៅនឹងគូតាលពេលស្លាប់ទៅកូនតែនយោបាយទឹកនំចំណីដោយសាច់ត្រីដែលទៅប្រគេនព្រះភិក្ខុសង្ឃរាល់ថ្ងៃរហូតដល់ថ្ងៃទី7ថ្ងៃទី7និមន្តព្រះសង្ឃមកមានប្រពន្ធជាវិធិមកផ្ទះហើយក៏អង្គាបាយទឹកនំចំណីត្រីសាច់ធាត់អីយ៉ាងទៅហើយក៏ទៅបន់នឹងជូនទៅដល់ញាតិមិត្តមានឪពុកម្ដាយនឹងជាដើមទៅហើយព្រះអង្គទ្រង់សម្ដែងរិទ្ធឲ្យកូនប្រុសស្រីទាំង14នាក់ហ្នឹងឃើញតែម្ដងឃើញមេត្តាបិតាគ្រាន់តែប្រគេនសម្លៀកបើគេស្បង់ជាមរតកប្រសងភ្លាមហើយទឹកទៅស្រាប់តែឃើញគាត់មានទម្លៀកមកពាក់ដូចចែងចែកដូចជាទេពតាអញ្ចឹងឃើញភ្លាមនៅផ្ដាស់ឋាននៅវិមុកយើងឃើញតបភ្នែកតែម្ដងប៉ុន្តែដល់តែពេលសម័យបច្ចុប្បន្ននេះយើងមើលឃើញទេសួរថាមូលហេតុអីបានយើងមើលមិនឃើញវាមានបច្ច័យ2បច្ច័យទី1យើងបានប្រគេនរបស់របរដល់ប្រសងហើយប៉ុន្តែយើងនៅតែមើលមិនឃើញដោយសារទី1បដិគិអកៈឬថាភិក្ខុសង្ឃជាអ្នកទទួលនឹងលោកមិនមែនជាព្រះអរហន្តឬថាលោកមិនមានរិទ្ធឯណាមួយដើម្បីសម្ដែងឲ្យឃើញនោះឡើយទី2យើងនៅកិលេសនឹងវាច្រើនកិលេសឬហៅថាអកុសលធម៌នៅក្នុងចិត្តនឹងវាច្រើនមានរាគាទីកិលេសជាដើមឬហៅថាលោភៈទោសៈមោហៈនៅក្នុងចិត្តនៅក្នុងភ្នែកយើងនឹងវាច្រើនទើបយើងមើលគាត់នឹងមិនឃើញតែតាមក្នុងគម្ពីរនោះសម្ដែងថាមេត្តាបណ្ដាលឲ្យស្លាប់ទៅនៅក្បែរដៃយើងហ្នឹង
ហើយដោយនៅក្បែរយើងនោះបងប្អូននៅក្រៅក៏មិនដឹងដែរគាត់នៅក្បែរក្បែរគាត់ឲ្យយើងមើលមិនឃើញបើសិនជាមើលឃើញម៉ាក់រត់ប្រាយយកអស់ហើយម៉ែឪនៅរស់ស្រឡាញ់អើយស្រឡាញ់បែកបាក់ទេម៉ែស្លាប់តែ3ថ្ងៃដែលយើងនៅក្បែរទី1ខ្លាំងអត់តន់យកណានោះខ្លាំងតែទៅខ្លាំងមកដល់ឡពេលគាត់ម៉ែស្លាប់បានមួយអាទិត្យកន្លះខែដែលយើងឡើងលើផ្ទះគាត់ធ្លាប់នៅរួមរស់ជាមួយគ្នារាប់ឆ្នាំភ្លេចគាត់ណាប្តីស្លាប់ផ្លិតប្រពន្ធលែងមានឡើងលើផ្ទះឡើងតតែមានកូនឡើងទៅជាមួយបាត់ប្អូនមិនឡើងម៉ែនឹងមិនព្រមឡើងដែរស្រឡាញ់តែនៅរស់ទេដល់ស្លាប់ទៅហើយលែងស្រឡាញ់ហើយដោយញាតិញោមយ៉ាងដែរតែហីទៅហីទៅគាត់ឲ្យព្រៃរស់វិញគាត់នឹងព្រៃរត់ប្រយអស់ហើយចឹងកន្លែងនឹងចង់សំដែងជំរាបជូនញាតិញោមថាញាតិដែលស្លាប់ទៅនឹងគាត់នៅក្បែរក្បែរយើងនឹងដើម្បីរងចាំទទួលនៅបន់ដែលយើងទៅទៅអណ្ណានអ៊ីចាំងមួយញាតិនៃខោតោទីនេះចូលមានដល់ញាតិទាំងឡាយបតពរានុភិវិនមេតាបេតាកមុញចរេព្រោះហេតុនោះបានជាមេតាបេតារមែងរួចចាក់ជារថភាពដោយអនុភិវិនៃបាយដែលពេញក្នុងបាយមេតាបេតារបស់យើងដែលគាត់ស្លាប់ទៅនឹងពេលខ្លះអារម្មណ៍ជប់ចំពេកជាមួយកូនបាំងពេកទៅកើតនៅលើរួនៅកន្លែងអបាយភូមិផ្សេងផ្សេងហ្នឹងទៅដល់ពេលយើងអទិសបន់កសោទៅហ្នឹងបន់កសោជួយកន្ត្រាក់សម្ដោងយន្តយោវិញ្ញាណខណ្ឌរបស់គាត់ឲ្យបានទៅប្រេសិនធីនៅខាងទុកខាងជួយខាងបសាអញ្ចឹងទៅដោយអីដោយអានុភាពនៃបាយដែលយើងរាប់បាត់ហើយនេះអានុភាពនៃបាយដែលយើងបានរាប់បាត់ដែលយើងរៀបចំដាក់ចន្ទ្រសម្រាប់ប្រគេនដល់ព្រះវិខុសង្ឃជាអ្នកមានសាលហ្នឹងមកទៅទៅបានសម្រេចហើយហ្នឹងអង្គទី3គឺយករបស់របរទាំងអស់ហ្នឹងប្រគេនចំពោះបុគ្គលដែលជាអ្នកមានសាលឲ្យតែមានសាលតើ5ដីសាល8ដីសាល10ដីបានទាំងអស់ប៉ុន្តែជាពិសេសគឺសម្រាប់ព្រះសង្ឃប្រគេនដល់ព្រះសង្ឃទៅទិញបុណ្យកុសលទៅញាតិរបស់យើងប្រកាសជាបានសម្រេចយ៉ាងពិតប្រកបដូចនឹងទទួលបានអបិងកសលនឹងជាមិនខានឡើយអនុមោទនាសូមថ្លែងអំណរប្រគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលបានតាមដានព្រះសណ្ដាប់និងស្ដាប់កម្មវិធីនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើពុទ្ធបរិស័ទមានបំណងចង់ចូលរួមឧបត្ថម្ភក្នុងកម្មវិធីនេះសូមទំនាក់ទំនងមកកាន់អាសយដ្ឋានកុដិលេខ22វត្តមហាមន្ត្រីសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញឬតាមរយៈប្រតិជគុណឧត្តរបញ្ញោជាមសុជាតិទូរស័ព្ទលេខ012 227 200 093 227 200សូមពុទ្ធបរិស័ទប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយរួមគ្នាកសាងអំពើល្អដើម្បីសង្គមជាតិយើងសូមអនុមោទនាតាមចិត្ត